អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញុបៃធ្លាយបានទីបំផុតតបុយទំលាយរូបភាពផ្អែមល្ហែមជាមួយមានសូនីតាព្រមទាំងសារលាយឡំនិងពាក្យពេចន៍ស្វីតស្វីតថែមទៀតពិធីក៏តបុយកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្រជាមួយនឹងការងារសិល្បៈនិងជីវិតឯកជនរបស់លោកប្រចាំថ្ងៃ ជាក់ស្ដែងបើក្រឡេកមើលស្ទាយតែងខ្លួនរបស់តារាប្រុសរូបនេះក៏មិនណយផងដែរមិនចាញ់តារាដទៃឡើយដោយលោកពូកែជ្រើសរើសនៅសម្លៀកបំពាក់ឲ្យស័ក្តិសមនឹងរូបរាងរបស់លោកជាពិសេសដោយសារតែស្បែកសដូចសម្លៃអមជាមួយនឹងទឹកមុខដូចកូនកាត់ចិនទៀតនោះកាន់តែធ្វើឲ្យលោកទទួលបានការពេញចិត្តពេញថ្លើមនិងសរសើរថាលោកពិតជាប៉ិនប្រសប់ក្នុងការតែងខ្លួន ហើយអ្វីដែលធ្វើឲ្យមហាជនទន្ទឹងរង់ចាំទៀតនោះចង់ដឹងថាតើគូជីវិតរបស់តាបុយជានៅណាទៅដោយឡែងអតីតហ្វ្រេស៊ីហ្គើលចំណាត់ថ្នាក់លេខ4ឆ្នាំ2009កញ្ញាមានសូនីតាត្រូវបានមហាជនដាក់រហស្សនាមថារាជនីក្រមានោះបើនិយាយពីរូបសម្រស់វិញគឺស្អាតប្លែករវាងស្ទីលតបតែងខ្លួនគឺប្លែកនិងស្រស់ស្អាតពីមួយថ្ងៃទៅមួយថ្ងៃ យ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះពិតជាមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយតាបុយបង្ហោះរូបភាពស្វីតស្វីតជាច្រើនរួមទាំងសារផងដែរថាសំគ្នាឬសំមុខហើយក៏បានបន្ថែមទៀតថាម្ដងគេម្ដងយើងហាមច្រណែនក្រោយបង្ហោះរូបស្វីតស្វីតអមនឹងសារបែបនេះរួញហ្វែនហ្វែននាំគ្នាជូនពោអ្នកទាំងពីរគ្រប់គ្នា យ៉ាងណាមិញតាបុយមិនទាន់បានបង្ហាញឲ្យច្បាស់លាស់ទេថាតើទំនាក់ទំនងរបស់លោកជាមួយនឹងមានសូនីតាជាអ្វីឲ្យប្រកាសនោះប៉ុន្តែបើតាមរូបភាពអស់ទាំងនេះធ្វើឲ្យមហាជនយល់ថាពួកគាត់ទាំងពីរនាក់កំពុងតែតាក់ទងមើលចិត្តគ្នាហើយមើលទៅបានជាបង្ហោះរូបអស់ទាំងនេះចាតើប្រិមត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចា៎អរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា